បាទខ្ញុំបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់ទីមេត្រីបាទសូមអធិស្ឋានផងដែរដោយសារពេលវេលាយើងជាមិនសូវអំណោយផលហើយយើងចង់ក៏នេះឃើញអធិស្ឋានប្រជារហូតអញ្ចឹងហើយការផ្សាយរបស់យើងសម្រាប់ការឡាយសូមតលគឺត្រូវបានការអង្គការដូចនេះយើងប្រជាវិទ្យុផ្លូវមួយសម្រាប់ការចាក់ផ្សាយនៅក្នុងពេលរបស់ការសន្ទនាយើងបាទថ្ងៃនេះផងដែរខ្ញុំបាទជាតាជាមន្ត្រីពលរដ្ឋសាធារណៈសង្គ្រោះមានកិត្តិយសបានជួយលោកកៅសុវត្ថិហើយលោកកៅសុវត្ថិជាសមាជិកសាធិរបស់ CTWS នៅជាសមាជិកនៃកម្មកោប្រធានសាធិក្នុងខ្សែទេសចរណ៍និងសេវាកម្មនៅក្នុងក្រុមហ៊ុនសន្តិភាពបាទយើងសួរលោកកៅសុវត្ថិបាទវិញបាទសុខសប្បាយដែរបាទបាទអរគុណបងប្អូនសុខសប្បាយផងដែរបាទហើយការងារអីដំណើរការនេះដែរថាទៅខ្លាំងសាជីវិតទៅជាពិសេសទៅកន្លែងរបស់ខ្លួនពិសេសនៅខ្លាំងតាមរបស់សន្តិដែរជាក្រុមហ៊ុនសម្រាប់ក៏ហូបទៅប្រតិកម្មជាបាទបាទកន្លែងខ្ញុំធ្វើការមានបញ្ហាប្រឈមច្រើនរបស់វាពីព្រោះទូគាត់ទៅក្នុងក្តៅឃ្លៀវក៏គាត់មានដែរគាត់ខំធ្វើការអញ្ចឹងយើងក៏សូមសំណពរទៅខាងរដ្ឋាភិបាលក៏ដូចជាក្រសួងកាងារពាក់ព័ន្ធជួយខិតខំមើលអំពីការលំបាករបស់ពួកខ្ញុំហ្នឹងសូមឲ្យក្រសួងកាងារជួយគិតដល់ពីសុខនិងសុវត្ថិភាពពួកគាត់បាទហើយខ្ញុំក៏សូមសំណពរទៅដល់ប្រជាជនទាំងអស់កុំឲ្យរឹកអើងមកពួកខ្ញុំដែលធ្វើការមានការអាក់ព័ន្ធដូចជាក្លាត់ដែលមិនល្អពួកគាត់ខ្លួនឯងគាត់ខាក់គាត់ឃើញពួកខ្ញុំគាត់ខាក់ស្ដោះឬក៏គាត់មានការចេញប្រមាថខ្លះដោយសារផលអាក់ព័ន្ធរបស់ពួកគាត់តែពួកខ្ញុំអត់មានចេតនាចង់ថារំខានដល់ខាក់ពួកគាត់ទេប៉ុន្តែជាកត្តាកិច្ចរួមពីរបស់ពួកខ្ញុំដែលធ្វើការកាន់ទៅហើយលោកសុវត្ថិតាសមាជិកដែលជាសមាជិកសាជីវនៅកន្លែងរបស់លោកតលមានសមាជិកប្រមាណដែលជាអ្នកសម្រាប់នៅក្រុមសន្តិបាទហើយតើពួកគាត់បច្ចុប្បន្នហ្នឹងតើមានបញ្ហាអ្វីជាចាំបាច់ឬក៏ជាបញ្ហាប្រឈមមួយឬក៏ទៅសុខភាពហើយសុវត្ថិភាពរបស់ពួកគាត់វិញបញ្ហាទៅបានលើកឡើងអំពីដល់ថ្ងៃបណ្ដៅហើយអាក្រិនសុយយ៉ាងណាលោកអាចបន្ថែមពីចំណុចនោះបានបាទបញ្ហារឿងអត្តពលរឿងសុខភាពបាទអញ្ចឹងពួកខ្ញុំគិតថាពួកខ្ញុំក៏នៅមានការខ្វះខាតច្រើនតាំងពីបរិវត្តគិតថាកម្មកង150ស្គងឡើង200គិតខ្ញុំគិតមកដល់បច្ចុប្បន្នខ្ញុំថាតម្រូវការក្នុងក្រុមគ្រួសារមកគាត់មិនអាចគ្រប់គ្រងបានទេមិនអាចគ្រប់គ្រងបានហើយរឿងប្រឈមមុខនឹងគ្រោះថ្នាក់បងប្អូនចូលទៅតាមតាមបាទរឿងគ្រោះថ្នាក់វាមានគ្រោះថ្នាក់ល្អដល់បាក់បងជីវិតក៏មានពិការភាពក៏មានជួនគាត់រើសសម្រាមដោយដៃកាន់ទៅចំបាយកាន់បាយដកធ្វើឲ្យដាច់ជើងក៏មានដែរធ្វើការជាពិសេសគឺយកឡើងធ្វើធ្វើការមានអ្នកសង្វងបើមកបុកពីក្រោយដល់ស្លាប់នៅនៅឡាយក៏មានបាទតើតើសុវត្ថិភាពនោះដែរសុវត្ថិភាពនោះដែរតើមានកម្មនៃប្រមាថកម្មនៃហើយតើកាលាពីពួកកម្មកោរឬសម្រាប់ជាស្រ័យដូចជាការលក្ខណៈចរាចរណ៍នៅតាមផ្លូវហើយយើងគឺជាស្រ័យថា
នៅតាមផ្លូវក្រុមហ៊ុនសន្តិវិជ្ជាគាត់រត់សម្រាប់តាមផ្លូវអញ្ចឹងវាជាការងារនៃការទស្សនាចរាចរណ៍លោកអាចបញ្ជាក់បាននេះក្នុងប្រវត្តិការរបស់ពេលបើខ្ញុំចាំអស់បងមានចាំកម្មដៃបាទមានខ្លាំងមានប្រព័ន្ធបានដៃបាក់ជើងគឺមានច្រើនបាទច្រើនចាំកម្មដៃដែលអាចចាំបានក្នុងឆ្នាំធ្វើខ្ញុំវាយមកឲ្យយកតាមវាយរបស់ខ្ញុំគឺបាក់ជើង4ដងកម្មដៃបាទក្នុងឆ្នាំបើគិតពីសមាជិកទីច្រើនជាបរិបទបច្ចេកទេសក្នុងការលើកសម្រាប់ដែលជាដូចស្ដាប់ជាច្រើនឬបរោះជុំអ្នកលទ្ធិការនេះលោកមានស្ត្រីជុំស្ត្រីគាត់ធ្វើការតការងារខាងបងទេខាងបងគឺគាត់ឡើងបងចាប់ពីរបស់ពីម៉ោង2យប់រហូតដល់ម៉ោង7ព្រឹកអីចឹងគាត់បោកស្ត្រីច្រើនហើយបើកម្មកតាមឡាន 50% ស្ត្រី 50% បើនិយាយទៅស្ត្រី 50 ប្រហែល 50ក្រៅពីអ្នកដែលសម្រាប់តាមក្រុមសន្តិសុខលោកមានសមាជិកជាច្រើនតាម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 ពេលបោះឆ្នោតលោកបានចោទប្រងពីសមាជិកខ្ញុំក៏មានកម្រងដែរព្រោះសន្តិខ្ញុំនេះមាននៅក្នុងបិញ្ញហ្នឹងមកកន្លែងបាត់ដបងកំពុងចាស់ហើយនៅសៀមរាបខ្ញុំមានកូនគាត់មួយថាចង់ទៅរៀបចំបោះឆ្នោតកាត់ថាជាលោកតាមតំបន់មកហើយក្រុមហ៊ុនលោកទៀតសង្កត់ឥឡូវក្រុមហ៊ុនដល់ពេញនេះគឺខ្ញុំមកដល់ពេលនេះគឺមានវិធានការងារយ៉ាងល្អប្រសើរប្រសើរមានសក្តិជួយកាត់មើលការគ្រប់គ្រងគាត់ជួយការពារគាត់លោកផងយ៉ាងគាត់តម្លៃទៅតាមខេត្តគឺអត់មានសក្តិអញ្ចឹងខ្ញុំនឹងមានកម្រោងចុះទៅចងក្រងតាមខេត្តទៀតដើម្បីជួយបង្រឹងនិងជួយមើលការគ្រប់គ្រងគាត់ដើម្បីទៀតទៀតតាមយោជួយគាត់បាទកន្លងមកឃើញក្រុមហ៊ុននេះគឺជាកម្មកតតែធ្វើការផ្នែកកម្មសម្លេងមានការធ្វើការបោះឆ្នោតទីប្រខែតើដល់ពេលបច្ចុប្បន្នគឺលោកអាចរៀបរាប់ទេថាតើកាលានយកណាទីប្រភេទមួយឬប្រភេទទីណាបាទការដែលអាការធ្វើកតកម្មហ្នឹងគឺក្រុមហ៊ុនអាហ្នឹងខ្ញុំមិនដឹងថាក្រុមហ៊ុនឬក៏មេខាងពីគ្រប់ហ្នឹងគេមួយក្រុមហ៊ុនមិនដឹងគេឲ្យមេខាងតាមជាក្រុមហ៊ុនតាមជាកងឡានកាហ្វអត់ដឹងគេដែរទទួលយករួច6ដុល្លារប៉ុន្តែស្ថានភាពពួកខ្ញុំមកក្រុមក៏ចាប់ដើមទទួលកម្មកងឡានកាហ្វគាត់វិញចិត្តនឹងទៅរបស់ក្រុមហ៊ុនដែលឲ្យមេខាងតាមប្រើគេដែរឲ្យកាហ្វគាត់កងឡានទទួលយករួច6ដុល្លារអញ្ចឹងគាត់មិនសុខចិត្តក៏គាត់ទូទៅកម្មឡើងតែមកបាក់ទៀតដាក់ចូលហើយកូនកកម្មហ្នឹងតម្លៃពួកខ្ញុំធ្វើហ្នឹងខ្ញុំបានចូលរួមដោះស្រាយចូលរួមចរចាហ្នឹងគឺក្រុមហ៊ុនក្រុមទទួលឲ្យ9ដុល្លារហើយនឹងលុយដំណាក់ឆ្នាំដែលពួកគាត់ចាំបានអញ្ចឹងបានពីចំណុចដំណាក់ឆ្នាំនឹងលុយដំណាក់ឆ្នាំ9ដុល្លារតាមព័ត៌មានមកថាក្រុមហ៊ុនសុភីនឹងចូលទីតាំងអត់ដល់ទេបងពីគាត់ពីបាយខែបាយខែបាយខែពួកវាកន្លែងក្រាំងរបស់វាតូចហើយណាមួយការបញ្ចាក់ឡានក៏ចាក់អត់អន់ហើយក្រាំងក៏ដាក់អត់អញ្ចឹងវាហើយវាបាយតាមតាមខាងវាបាយតូចនេះពីកន្លែងទៅទៅតាមសំណកន្លែងទៅខាងយើងស្មានបោកចុះទៅបាទបើឆ្នាំបាទបាទចុះទៅគាត់ក៏ចុះតែមកកន្លែងទៀតទៅខាងបាយបាយទៀតចុះទៅពីបាយកន្លែងហ្នឹងតើមានបញ្ហាប្រឈមរបស់បងប្អូនដែលជាអ្នកដឹកនាំនៅទីនោះបាទអាហ្នឹងវា
ាប្រឈមមុខខ្លាំងដែរបងព្រោះឡូវតាមពួកគាត់ប្រាប់ឲ្យខ្ញុំថាគាត់មិនចង់បែកឆ្ងាយពីកន្លែងហ្នឹងទេព្រោះកន្លែងនេះប្រព័ន្ធគាត់ក៏នៅនេះប្រព័ន្ធគាត់ក៏ធ្វើការកន្លែងហ្នឹងអញ្ចឹងក្នុងពួកគាត់គាត់ថាមិនចង់បែកកន្លែងទេបើសិនជាមិនបែកក្រាស់មិនបែកអីបែកតោះតែគាត់សុំនៅកន្លែងហ្នឹងក៏ដែរបាទឡើងចេញធ្វើការគាត់ចេញធ្វើការដែរពេលចប់សុំឲ្យគាត់យកនៅដាក់កន្លែងដែរគាត់មិនចង់នៅកន្លែងផ្សេងទេបាទអរគុណច្រើនលោកសុវត្ថិហើយក៏សូមជម្រាបជូនដល់បងប្អូនដែរថាជាម្ដងទៀតថាលោកសុវត្ថិជាប្រធានសាជីពនៃក្រុមការងារខាងវិស័យទេសចរណ៍និងសេវាកម្មហើយប្រចាំនៅទីក្រុងសុខភាពកម្ពុជាបាទយើងបានស្រាប់ហើយថាការងារប្រឈមរបស់អ្នកលើសម្រាប់គឺទីមួយសុខភាពហើយទីមានខ្លួនស្អុយច្រើនហើយជាជាផលវិជ្ជមាននោះគឺអ្នកលើសម្រាប់គឺតែជួយសម្រាប់ក្រុមរបស់យើងទីសំខាន់គឺក្រុមបំពេញដែលមានការកកស្ទះសម្រាប់ច្រើនប៉ុន្តែក្នុងពេលស្របជាមួយគ្នានេះដែរក្នុងការធ្វើការងារហើយលក្ខខណ្ឌការងាររបស់ពួកគាត់ទីសំខាន់ប្រាក់ឈ្នួលរបស់ពួកគាត់ក៏មានមានច្រើនណាស់ដែរអញ្ចឹងហើយបានដូចជាលោកសុវត្ថិនឹងបានលើកឡើងថាមានការធ្វើបាត់កម្មការពីបរិហារគឺទីទីប្រាក់ឈ្នួលដើម្បីទទួលបានដុល្លារបាទបាទមកគិតជាសរុបប៉ប៉សម្រាប់ប្រមាណសរុបបាទអានឹងវាមានតាមឆ្នាំមកពួកកន្លែងពួកខ្ញុំនេះបាទអានឹងដូចជាខ្ញុំចូលធ្វើការពី10ឆ្នាំនេះប្រាក់ខែគោរបស់ខ្ញុំគឺបាន200 225បាទការសម្រាប់225ប្រាក់ខែគោកម្មកតវាមានតាមថ្ងៃតាមទូទៀតយកនឹងវាបានចប់ទៀតថ្ងៃបាទ10ដុល្លារដែរតែអញ្ចឹងប្រាក់ខែគាត់វាច្រឡំទៀតច្រឡំទៀតមកនេះទៅកងឡានប្រាក់កម្ម60,000ហើយកម្មកបាន150 160ច្រឡំ150 160បាទ170ប៉ុណ្ណាជិះបាន70 70បាទបាទ65,000ទៅ70,000បាទបាទបាទនេះគឺជាប្រាក់ខែគោរបស់បងប្អូនដែលជាកម្មកដែលសម្រាប់ទៅវិញអញ្ចឹងមានច្រឡំពី150,000ទៅ200,000ជាបាទអាចគំរូមួយដែលនៅតែមានបញ្ហាប្រឈមរបស់ពលរដ្ឋលោកអាចដឹងពីបញ្ហាប្រឈមក្នុងសុខាភិបាលរបស់ពលរដ្ឋបានតែអាចនិយាយប្រាប់ដល់អ្នកស្ដាប់ទៅពីប្រិមិត្តតាមការស្ដាប់ឬការផ្សាយរបស់ការ live show របស់ការស្ដាប់បាទគាត់មានការបាក់ឆានផងតាមតាខ្ញុំតាមមកជួយនៃខ្លះប្រព័ន្ធឆ្លងលេខឬទៅលោកយកប្រព័ន្ធវាកាន់មិនបានផងលោកតាពូមានការរៀបការដើម្បីជួយឧបត្ថម្ភគាត់ពីគម្រោងនេះអញ្ចឹងអាចបានថាខ្ញុំក៏ទទួលហើយទទួលទៀតសូមសនងពរដល់គូការងារឬក៏រដ្ឋាភិបាលជួយចិត្តគូដល់ពួកយើងក្នុងអង្គការព្រោះប្រាក់ខែប៉ុណ្ណឹងមិនទាន់អាចតម្រូវការរបស់ពួកយើងបានទាំងអស់គ្នាបានដែរដូចនៅការខ្វះខាតជាខ្លាំងហើយមួយវិញទៀតនាពេលបច្ចុប្បន្នយើងឃើញថាកម្មកវិស័យផ្សេងៗដូចជាវិស័យកាត់នេះវាអធនតែវិស័យមួយចំនួនគឺរីកតាមវិស័យខាងសម្បត្តិយុទ្ធនោះបានឲ្យខាងសង្គមការងារធ្វើថាវាបោកពេកសន្តិសុខក្នុងខាងថាតបសសហ្នឹងតែខាងសហជីពលោកវិស័យទីខាងក្រុមហ៊ុនសិលវិមានបានធ្វើបោកសសបាទបាទមានតែបងមានតែបាទបាទតើការសម្រួលនឹងវិស័យបានជួយដោយដោយតែតើលោកបានបើនិយាយទៅអាហ្នឹងបើសិនជាមិនខាងដាក់ជាពួកខ្ញុំដល់ដែរដល់ជើងខ្លះក្រុមហ៊ុនក៏អត់សូវនិយាយចិត្តដាក់ណាដែរកន្លែងហ្នឹងណាបាទ
ហើយកន្លងមកមានស្ត្រីកម្ពុជាដែលស្ត្រីដែលសម្រាប់យើងឆ្លងឆ្លងលេខទៅសម្រាប់ទូទៅអស់បាទមានអត់អីយ៉ាងបើសិនជាយើងរៀបការតាមខណ្ឌអនុក្រមខណ្ឌនេះឡើងរកក្រុមហ៊ុនអត់ទេក្រុមហ៊ុនយកតាមគុំឲ្យស្លុតលេអស់មួយអស់បាទហើយមួយវិញទៀតទាក់ទងជាមួយនឹងវិស័យការងារខាងការងារបាទប្រហែលមកមានការបាក់ពីគ្នាខ្លាំងដែរដោយសាររឿងថាទីមួយគឺក្រុមហ៊ុនអនុម័តឲ្យកម្រិតតោនគេថាឡានមួយឡានប្រភេទ10តោនអញ្ចឹងឲ្យដាក់បានលំដាប់10តោនលើនេះមិនអាចទៅចាក់បានក្រោម10តោនគេមិនឲ្យចាក់ឬមានការផ្សេងណាមិនអានឹងជាចំណុចមួយដែលខ្ញុំគិតថាដូចជាវាអត់មានស្មាតការងារណាចាយមកបខំខំយ៉ាងពេកទេបាទអាចារ្យព្រោះខ្ញុំថាឡាន4តោនបើអាចបាន4តោនគេអត់ចាក់ឬក៏វាកាត់ប្រេងហើយក៏បាន9តោនឡើងលើហ្នឹងអត់អីហើយយើងគិតថាខ្ញុំគិតថាអានឹងបងមិនធ្វើការអត់បងដឹងពីបញ្ហារបស់បានទេបើសិនជាខែហ្នឹងគឺអត់សុខមុនបានទេបាទហ្នឹងវាអាចកាត់ច្រើនគឺបាក់តោនបើសិនជាបើខែបសាវាមានទៀតទឹកមានអីទៅហ្នឹងវាអាចគ្រប់តោនអញ្ចឹងការដាក់កំហិតរបស់គាត់វាមានការធ្ងន់ក៏ចំពោះអ្នកកម្មករដែលគាត់ខំប្រឹងធ្វើការទាំងថ្ងៃអញ្ចឹងមកឲ្យថាក្នុងម្លានវាគឺជាកំណត់ទីតោនហើយបានអាចទៅចាក់នៅកន្លែងចាក់សម្រាប់បាទបាទបាទអញ្ចឹងក្នុងម្លានថ្ងៃតើដល់ប្រហែលតោនហ្នឹងទាំងថ្ងៃទាំងយប់បង24ម៉ោងវាចូល3000តោនហើយបើទីក្នុងវិញមកពេញ3000តោនបាទបាទអញ្ចឹងគូគាត់ទៅការពោតទៅបើសិនក្នុងការដឹកកម្មថ្ងៃអត់គ្រប់តោនទេគាត់ទៅបាទព្រោះនេះវាគេចែកកូដារបស់យើងមកជួនអីក៏ជាកំហុសរបស់ក្រុមហ៊ុនមិនគេគាត់គិតយ៉ាងម៉េចទេព្រោះក្នុងមកកូដារមួយទៅមួយដូចខ្ញុំអញ្ចឹងថាត្រូវទៅយកណាហើយទៅយកស្មាពោអញ្ចឹងគាត់គេថាពីផ្សារយកតែស្មាពោពីនឹងខ្ញុំគេឲ្យយើងយកតែពីផ្សារហ្នឹងអាហ្នឹងមិនដាច់អាគេកំហុសរបស់យើងទៀតបើសិនជាយើងដាច់ទៅយើងយកអស់អូខេអត់អីទេចុះបានគេចាំគាត់ធ្វើការលើកម្លាំងបាទឥឡូវពួកខ្ញុំនេះអត់មានក្រោម8ម៉ោងមកមាន10ម៉ោងទៀត10ម៉ោងទៅ10ម៉ោងបាទហើយលើកម៉ោងហើយគាត់តែប្រខាត់តិចជាងបាទហើយតែយើងអាចថាជាតម្រូវការជាមួយខាងរបស់យើងបន្តចាំបាទឧស្សាហ៍ដូចនេះចាំខ្លួនសូមសួរមួយទៀតចាំក្រោយថាអ្វីដែលជាតម្រូវការរបស់ខាងចាំបាច់ជាបងក្នុងវិស័យនេះស្រាប់តែគាត់ចាំបានបន្តទៀតទៅគឺគាត់និយាយស្នើដល់អ្នកពពកជំនាញខាងបាទដូចជាអង្គការកាលបំដាដូចជាប្រកែកទោះបាទអង្គការខ្លាំងណាស់គឺពួកខ្ញុំជាចំក្រោយគឺសូមសនងពោខាងនយោជកសូមគាត់ជួយទឹកគូដល់ពីប្រាក់ខែបាទប្រាក់ខែបណ្ដឹងមានមកកន្លែងយើងមើលទៅប្រទេសជិតខាងយើងគេអត់ម្លាយខ្លាំងអ្នកទៅធ្វើការរំលងគឺគេអត់ម្លាយខ្លាំងទីមួយគឺសុខភាពទីពីរហាក់ភ័យវាព្រោះខ្លាំងមានបញ្ហាឬមានប្រព័ន្ធគឺថាមានលោកដល់បាក់ដៃបាក់ជើងមានលោកដល់បាក់បងជីវិតអញ្ចឹងក៏សូមទទួលដល់ក្រុមហ៊ុនឬក៏រដ្ឋាភិបាលដល់ខាងបាននិងក្រសួងការងារដែលប្រព័ន្ធទាំងអស់តាមពីអង្គការជីវិតហើយនឹងជួយផលិតមើលហើយក៏ជួយដាក់លិខិតស្នើយ៉ាងម៉េចអីតាមតាមលទ្ធភាពដែលខាងអង្គការអាចជួយទៅបានអញ្ចឹងសូមទទួលឲ្យប្រាក់ខែឡើងហើយនឹងខាងវិស័យពួកខ្ញុំនឹងសូមឲ្យចាត់ចាប់ចូលវិស័យវិទ្យាសាស្ត្រគាត់កាត់ទេខ្ញុំសូមឲ្យមានការប្រាក់ប្រទ្រង់សុខភាពឬក
ក៏មានកន្លែងវិគ្រោះជំងឺឬក៏ជួយលុយឧបត្ថម្ភខាងខាងបញ្ហាសុខភាពហ្នឹងចាំបានលុយខាងបញ្ហាសុខភាពហ្នឹងចាំឲ្យក្រុមជួយឧបត្ថម្ភខាងក្នុងខាងខែក៏ជួយដល់កម្មករជាងក៏បានដល់ក្រុមទៅអរគុណច្រើនលោកកៅសុវត្ថិសូមបញ្ជាក់ប្រមាណថាលោកកៅសុវត្ថិជាសមាជិកសហជីព CTWU ហើយលោកក៏ជាសមាជិកសហជីពនៃសហជីពចរសមាគមឬប្រចាំក្នុងសហជីពដែរហើយលោកតែជួយដល់កម្មករអ្នកលើសម្រាប់ជាច្រើនអ្នកទីថារពន្ធអ្នកបានសមាជិកបាន1600ដល់1806អ្នក1806អ្នកបាទហើយអញ្ចឹងសមាជិករបស់លោកមានចំនួនច្រើនហើយលោកមានទៀតគឺជាកាដែលចាំបាច់ទីដំណើរការមូលដ្ឋានរបស់បងប្អូនដែលឬសម្រាប់នៅលើភ្នំពេញគឺដំណើរការឲ្យមានប្រាក់ខែឡើងប្រាក់ខែសមរម្យហើយមានការធានាប្រាក់ឧបត្ថម្ភពីម្ចាស់ក្រុមហ៊ុនតូចជាសិទ្ធិនយោជកហ្នឹងហើយគឺរដ្ឋាភិបាលដើម្បីបានខែរក្សាសុខភាពរបស់ពលរដ្ឋជាជួយលើកចិត្តដល់ក្រុមគ្រួសាររបស់ពលរដ្ឋផងដែរហើយខ្ញុំបាទសូមបញ្ចប់នៃការសាយតែប៉ុណ្ណេះហើយសូមខំថាបងប្អូនទាំងអស់គ្នាអាចជួយផ្សាយបន្តទៅទៀតដល់វិទ្យាព័ត៌មានសិស្សនិស្សិតនិងកងតាមអ្វីដែលលោកសុវត្ថិបានលើកឡើងគឺដំណើរការជាមូលដ្ឋានរបស់អ្នកឬសម្រាប់នៅនេះពេញពេញគឺចង់បាននៅសុខសวัสดิភាពសុខភាពល្អសុខភាពល្អរបស់អ្នកឬសម្រាប់ទូទាំងរាជធានីភ្នំពេញក៏ដូចជាតាមតាមខេត្តមួយចំនួនបាទសូមអរគុណសូមជម្រាបលាបាទ